រីកុំសាមកបាយមកទៀតមកអត់ទៅកាបាយទៅបាយទៅព្រះហ៎ចាញ់ព្រះណៃណាជូនពូតារអលីឃើញមកមកអត់ណាស្រីមកអត់ណាស្រីកុំសាតែស្រីមកហើយទៅកូនឲ្យលណាកាន់សិនណាកូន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 ណាតាឡើងមកទៅណាគេកូនណាស្រីតណៃហើយទៅមកអន្តរញោមទាំងអស់គ្នាថ្ងៃនេះជាថ្ងៃមួយកើតខែពិសាឆ្នាំចសម្រាប់ទេសៈពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី4ខែឧសភាឆ្នាំ2019នៅគេហដ្ឋានញោមសំសរឿនញោមសៀកចន្ទធីកូនប្រុសកូនស្រីកូនបកាកូនភាសារបស់គាត់មានសទ្ធាជ្រះថ្លាដើម្បីនឹងធ្វើបុណ្យជូនដល់ញោមទាំងពីរនាក់ជាពុកជាម្ដាយជាពុកបង្កើតជាម្ដាយបង្កើតជាពុកក្មេកនិងម្ដាយក្មេកហើយកូនទាំងអស់ដែលជាអ្នកផ្ដាំបុណ្យនោះមានឈ្មោះដូចតទៅទី1គឺញោមសោមសូណារិនទី2ញោមសោមសារីទី3ញោមសោមពីតាណាតូនរកកូនបើណាកូនបើនេះជឿឆាតជាងគេដាក់ណាមួយណាទៀតមួយនេះបើឡានោះគឺតាមកំណត់តាមកំណត់ណាកូនបើតាមកំណត់ទៅតាមបងទៅតាមកូនបើអស់គ្នា4នាក់កូនប្រុស2កូនប្រុស2ស្រី2អញ្ចឹងយល់ទៅអស់ជាកូនកតញ្ញូជាកូនល្អជាកូនដឹងគុណឪពុកម្ដាយគឺខំប្រឹងរួបរមគ្នាជាមួយបងប្អូនទាំងអស់គ្នាដើម្បីចំណាយពេលវេលាចំណាយធនធានធ្វើបុណ្យជូនឪពុកជាម្ដាយឲ្យឪពុកម្ដាយនឹងបានជាបានសុខសប្បាយបានអាយុវែងបាននៅជាមនុស្សដល់កូនចៅ
ប្រុសស្រីទាំងអស់គ្នាវែងឆ្ងាយតទៅមុខទៀតហើយដូច្នេះក៏រៀបចំធ្វើបុណ្យចម្រើនបច្ចុប្បន្នបុណ្យសង្ឃទានបុណ្យបច្ច័យ4ជូនដល់ឪពុកនិងម្ដាយហើយមានសម្ភារៈទាំងអស់នេះសាដកបងជាពរនៅចំពោះមុខញោមទាំងអស់ហ្នឹងដើម្បីជូនញោមព្រមទាំងសម្ភារៈផ្សេងផ្សេងទៀតមានបច្ច័យ4ជាដើមដើម្បីជូនញោមប្រុសញោមស្រីនៅក្នុងថ្ងៃនេះធ្វើបុណ្យចំពោះព្រះសង្ឃតែមួយមកអំពីវត្ត2គឺវត្តខ្មែរយើងហើយនិងវត្តបង់ក្លាដែរវត្តជោតនារាមហើយនិងវត្តមជ្ឈមណ្ឌលសមាធិព្រមវិហារធរវត្តបងលោកមានឈ្មោះអញ្ចឹងជុំញោមទាំងអស់តាមសទ្ធាជ្រះឆ្លាជាកូនប្រុសកូនស្រីទាំងអស់នឹងសូមថ្វាយអង្គមដល់ពុកដល់ម្ដាយនឹង3ដងទាំងអស់គ្នាបាទសូមជ័យដល់ថ្វាយអង្គមម៉ែអីខ្ញុំមកជាមកទី3មកដល់ហើយលើកសម្ភារៈនឹងជូនដល់ពុកដល់ម្ដាយអូយតែកាន់ហោះអាយបាយបាយអីឲ្យនៅមួយកូនចៅសុខអីសុខសុខមិនជួយកាន់ឲ្យហោះឲ្យយូរវែង I wish you well and good health happy ម៉ាក់ឲ្យប៉ាឲ្យសុខសบายបានយូរហើយបីយូរវែងហើយកុំឲ្យឈឺស្កាត់ស្អីសាធុកឲ្យយូរវែងកូនបងលោកស៊ីបានអត់ពីសុខសบายសាជួបជុំប្រៃផងកូនរកស៊ីមានតាវាចង់បានបង្កប់ការងារបីមួយបានសម្រាប់ជួយចិត្តពេញណារបស់កូនប៉ាសុំឲ្យកូនទាំងអស់គ្នារកស៊ីមានបានអស់គ្នាជាជុំឲ្យមានជំងឺពីបៀនឡើយជាគ្រប់គ្រប់គ្នាទាំងចៅទាំងកូនទាំងអស់គ្នាបានរកស៊ីកបកបដែរសេចក្តីសុខតាមប្រាប់ការគឺយុវនស្សកៈមិនទីទីឡើយอิเมติปาตุปาติสังฆาเรเณพุทธังธัมมังสังฆังอภิปุจเจยิมิเมตตาเปตาตินังคุณวันตานังจะไม่หันจะตีกระตังอัตตายะเอตายะสุขายะញោមព្រះករុណាសូមបូជាចំពោះនៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាអ្នកដាក់បើកគ្រឿងសក្ការៈទាំងឡាយមានទីនិតជាដើមនេះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដល់អ្នកនាំមានគុណទាំងឡាយមានមេត្តាបេតាជាដើមផងដល់ខ្ញុំយ៉ាងណាថាអូមកកាជាអង្វែងទៅវងអ្នកមោទសៈជាអ្នកដល់អានតោសម្មាសម្ពុទ្ធាសអ្នកមោទ
តោអរិហន្តោសម្មាសម្ពុទ្ធាសញ្ញមោតានសត្យតយៈតោអរិហន្តោសម្មាសម្ពុទ្ធាសតេបិសោភគ្គវីអរិហន្តសម្មាសម្ពុទ្ធោเยจารณะสัมปันนาสัพพะทาโลกังตุอานัตถะเราโพธิสัตว์ธรรมเทศาเทศาสัทธาติเมนุสานังปุถุวะนะปุถุวะตะปังอะระหะทิปุญญะสังโยตังปุถะยังเสรสานะติริตังจะปุถะแห่งอิเมหิสักการะอะภิโภยะยีมิยัคคะตะยะเวตะธัมโมสันตันไตกาวอากาลิกาวเอหิปัสสิกาวอัปปนายิกาวปัญญาตังเวทิตาโพวิญญูไหเตตังสวาหาติปุญญสังยุตตังความแมงเสรสาแมเมมีตัญจะความแมงอิเมสังคาเรอภิโภยยิมิสุปะเดปันโนยะเตวะตาวะวะกะสังโฆวิสุปะเดปันโนเปะตะยะตาวะวะกะสังโฆยะยะปะเดปันโนเปะกะวะตาวะวะกะสังโฆสามัยจิตปะเดปันโนเปะกะวะตาวะวะกะสังโฆยะติเตมยะตาเรโกเรสายุเตียนิอัตถะโกเรสัพพกัลลิยะเอสะเปกะเวปะสะเวกะสังโฆอะโหไหยาวปาโหไหยาวเตภิไหยาวอัญจะลิกะรัมไหยาวอนุตตรังปัญญาเตตังโลกัสสะเตตังสุปะเตปันนาติปุญญะสังโยตังสังแขมเสรสาเมเมมีตัญจะสองแขมอิเมหิสังคาเรอภิโภคยยิมิมาจังตาเมมาสนายยังเมมาสมานนารัตนาตะยังยังปัญญาภิสัมแทงวิปลังอนัตถังตัสสานุปิยเวเนหัตตังยาวนมสุขมาสการคาถาเอาเซระไซบังกุมบนแดงไปชวนลมไตรโลกาสมปันความโกศลอายบังบาลยิ่งยำนาเป็นโกศลเรียนเทือสาทมทูเรียสมเอาคำจัดบังอาปะแมงกุลแดงวายเอาชีวิตเจริญจัดง่ายใจรังรายต้องไปเรียนเบาลิกอมลังอาเทียปัญญาเลียบเจียประเทียนกอนปัญญาเรียสัยเมียนสมภาษาต้องเมียนมูดเอาลิสุนแนมาสกาไตรรัตนาประสายผู้โสมหานิสังนุงกับเอาทานและเพียนวันเตียมีเจตยัง
សាពេនសੰបថានេសុបតិទេថំសារិយរតាទៀតតំមហាពុទ្ធំពុទ្ធរូបានសក្កាលំសារិយខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមមេចេតិយក្រុមព្រះព្រះសារីរិកាធិរនៃព្រះពុទ្ធនិងមហាពុទ្ធិរិទ្ធអាចួនិតដោយលំអត់លំអាងចិត្តបរិសុទ្ធលើកំបាំងអញ្ចាញលីនិងព្រះពុទ្ធិរូបតំណាងអង្គព្រះមូនីដែលឋិតនៅក្រុមទីថាមានាលោកទាំងអង្គដោយតែចេះឯគុណព្រះមានហំប្រសើរគួរតែតែងតែរំលោភរំដោះទុក្ខពីអង្គរាយសូមឲ្យខ្ញុំបានសុខគ្រៀតយ៉ាទុក្ខផងទាំងបាយសັດត្រូវគួរចិត្តឆ្ងាយសូមឲ្យខ្លាចមកជាមិត្តសូមតនព្រះអង្គរៃយ៉ាងមេត្រីថ្លៃមីសັດសូមបានឃើញធម៌ពិតសំទោចិត្តប្រាថ្នាបាយគុំបីដងបាទយើងតែទៅរកប្រសងដើម្បីនឹងយើងសមាធិនៅនិច្ចសិល Ukasa Meryam Pante Visum Visum Rekhanataya Te Sarane Nasaha Pancak Sailaniyajana Tute Yampe Meryam Pante Visum Visum Rekhanataya Te Sarane Nasaha Pancak Sailaniyajanaតតេយំបេមេយំផនទេវិសុំវិសុំរះខណ្ឌថាយៈទេសរមេនិសាបញ្ចកសីលានិជាមេអនុគ្គហំកថាសីលានទេធម្មោអំពេនៈមោតសៈភៈគะវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតសៈភៈគะវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតសៈភៈគะវតោរហតោសម្មាសម្ពុទ្ធស្សៈនេតិវេតោនមោតសៈភោអរហតោសម្មាសម្ពុទ្ធស្សៈនិមោតសសាភិក្ខុរិយតោអរិយតោសម្មាសម្ពុទ្ធសានិមោតសសាភិក្ខុរិយតោអរិយតោសម្មាសម្ពុទ្ធសាពុទ្ធังសរណังกัจฉามิពុទ្ធังสรณังกัจฉามิธัมมังสรณังกัจฉามิธัมมังสรณังกัจฉามิสังฆารณังกัจฉามิสังฆังสรณังกัจฉามิเตยังเปปุถังสรณังกัจฉามิทุเตยังเปปุถังสรณังกัจฉามิเตยังเปธัมมังสร
នាងសច្ចហាមិទុតិយំបេធម្មំសរណង្កច្ឆាមិតិយំបេសង្ឃំសរណង្កច្ឆាមិទុតិយំបេសង្ឃំសរណង្កច្ឆាមិតិយំបេពុទ្ធំសរណង្កច្ឆាមិតិយំបេពុទ្ធំសរណង្កច្ឆាមិតិយំបេតហមំសរណង្កច្ឆាមិតិយំបេធម្មំសរណង្កច្ឆាមិតិយំបេសង្ឃំសរណង្កច្ឆាមិតិយំបេសង្ឃំសរណង្កច្ឆាមិសរណង្កហានង បរិពុណង អាហិយបន្តេអាតិបាតាវិរិយមនីសិក្ខាបទំសមាទិយាមិបាតិបាតាវិរិយមនីសិក្ខាបទំសមាទិយាតនេទាណេវិរិយមនីសិក្ខាបទំសមាទិយាមិអតនេទាណេវិរិយមនីសិក្ខាបទំសមាទិយាមិមេសុមជ្ឈាចារាវិរិយមនីសិក្ខាបទំសមាទិយាមិកាមេសុមជ្ឈាចារាវិរិយមនីសិក្ខាបទំសមាទិយាមិសាវិទិវិរិយមនីសិក្ខាបទំសមាទិយាមិឧបសាវិទិវិរិយមនីសិក្ខាបទំសមាទិយាមិបុរាមិរិយមជ្ឈបមាទដ្ឋានាវិរិយមនីសិក្ខាបទំសមាទិយាមិសុរាមិរិយមជ្ឈបមាទដ្ឋានាវិរិយមនីសិក្ខាបទំសមាទិយាមិមានិបញ្ចាសិក្ខាបទានិសាទុកង្កាយត្វាបមាទេនអនិច្ចកលាំងសម្មរង្កេតបព្យាមេអំទេទេណសុខតੰយន្តេសិលេណភូកសੰបត្តិយសិលេណណភូតੰយន្តេតាស្មាសិលាំងសោទយាយិសុសាសុសាទុបតិពាយាសបសម្បតិសតិយាសន្តតុខវិញ្ញាសាយបរិតាំព្រុទ្ធមង្គលាវិបតិបតិពាយាសបសម្បតិសតិយាសបបៃវិញ្ញាសាយបរិតាំព្រុទ្ធមង្គលាវិបតិបតិពាយាសបសម្បតិសតិយាសបរោគវិញ្ញាសាយបរិតាំព្រុទ្ធមង្គលាសូមប្រកាសទាំងឡាយចម្រើនព្រះបរតិជាមង្គលដើម្បីការពារវិជានៅវិបត្តិទាំងឡាយគឺសេចក្តីអន្តរាយទាំងពួងដើមបីនឹងយ៉ាងຕົកយ៉ាងភ័យយ៉ាងរូបទាំងអស់ឲ្យវិលាបាត់ទៅតោអរហតោសម្មាសម្ពុទ្ធៈសម្យមុតានសក្កៈខៈលក្ខោអរហតោសម្មាសម្ពុទ្ធៈសម្យមុតានសក្កៈខៈលក្ខោអរហតោសម្មាសម្ពុទ្ធៈអព
ិតករណាទាំងឡាយដល់ចម្រើនណើយបងពិតករណាទាំងឡាយដល់ចម្រើនណើយរីចង្ហាន់បណ្ឌបាលរីចង្ហាន់បណ្ឌបាលនៃខ្ញុំបកណាទាំងឡាយនេះនៃខ្ញុំបកណាទាំងឡាយនេះប្រកបដោយធម៌ប្រកបដោយធម៌បានឡើងដោយធម៌បានឡើងដោយធម៌បានមកដោយធម៌បានមកដោយធម៌ខ្ញុំបកណាទាំងឡាយខ្ញុំបកណាទាំងឡាយសូមវេនៅសូមវេនៅសង្ឃពតនេះសង្ឃពតនេះព្រមទាំងបរិខាព្រមទាំងបរិខាគេដល់ប្រសង្ឃមានតាមព្រះសង្ឃមានព្រះពុទ្ធជាប្រធានមានព្រះពុទ្ធជាប្រធានបាន3អតិសជូតាម3អតិសជូលោកអ្នកដែលមានគុណដល់លោកអ្នកដែលមានគុណមានមេត្តាបិតាមានតាបិតាជីដូនជីតាជីដូនជីតាមេត្តាទាំង7សន្តានមេត្តាទាំង7សន្តានលោកអ្នកដែលមានគុណទាំងឡាយនោះសូមលោកអ្នកដែលមានគុណទាំងឡាយនោះសង្កល់នៅសង្កល់នៅសង្ឃភ័តនេះសង្ឃភ័តនេះព្រមទាំងបរិខាព្រមទាំងបរិខាថាទុកដូចជារបស់នៃខ្លួនថាទុកដូចជារបស់នៃខ្លួនហើយសូមអនុមោទនាទទួលយកចោលហើយសូមអនុមោទនាទទួលយកចោលលោកអនុមោទនារួចហើយលោកអនុមោទនារួចហើយសូមរួចរំដោះសូមរួចរំដោះចាទុកទោចាទុកទោសពីវរៈទាំងពូពីវរៈទាំងពូសូមឲ្យបានសម្រេចសូមឲ្យបានសម្រេចនូវសម្បត្តិទាំងឡាយ3ប្រការសម្បត្តិទាំងឡាយ3ប្រការសម្បត្តិមនុស្សមួយសម្បត្តិទាំងមួយសម្បត្តិទេវតាមួយសម្បត្តិទេវតាមួយសម្បត្តិព្រះនិព្វានមួយសម្បត្តិព្រះនិព្វានមួយដោយសំគូដោយសំគូតាមសេចក្តីប្រាថ្នាតាមសេចក្តីប្រាថ្នារបស់លោកអ្នកដែលមានគុណទាំងឡាយនោះចុះរបស់លោកអ្នកដែលមានគុណទាំងឡាយនោះចុះដោយអំណាចផ្លានិសង្ឃដោយអំណាចផ្លានិសង្ឃហូជូនទៅហូជូនទៅអំណាចនេះអំណាចនេះអអំរៈ2ដងផងអំរៈ2ដងផងអំរៈ3ដងផងអំរៈ3ដងផងសាធុសាធុសាធុតើលោកគេចិត្តនេះគេសំភារៈអាចំទៀតគេមកគេមិនយកអត់តាន់ទេឥឡូវវាប្រគេនតែស្រឿនជាប់ទាំងអស់ចឹងហ្នឹងហ្នឹងហើយ